ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័ត៌មានថ្មីថ្មីពី channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអន្តរបទព័ត៌មានថ្មីក្ដៅក្ដៅដែលតក្កតុងទៅនឹង Breaking News ប្រទេសថៃបានរកឃើញវត្តមានដំបងបំផុតនៃជំងឺ Covid-19 បំផ្លាញខ្លួនប្រភេទថ្មី Omicron ពីអ្នកដំណើរមកពីប្រទេសអេស្ប៉ាញ យោងតាមការជប់សាយរបស់សារព័ត៌មានខៅសត English នៅថ្ងៃច័ន្ទទី6ខែធ្នូឆ្នាំ2021បានធ្វើសេចក្តីរាយការណ៍ឲ្យដឹងផងដែរថាប្រទេសថៃបានរកឃើញករណីដំបងបំផុតនៃជំងឺមេរោគ COVID-19 បំផ្លាញខ្លួនប្រភេទថ្មី Omicron ចਿੰញពីអ្នកដំណើរបន្តដែលបានចូលមកប្រទេសថៃពីប្រទេសអេស្ប៉ាញតាំងពី7សប្តាហ៍មុនមកម្លេះលោកបា សុផាគិតស៊ីរិលៈអកញ្ញុយកនៃអកញ្ញុគថាវិទ្យាសាស្ត្រវិជ្ជសាសបាននិយាយឲ្យដឹងផងដែរថាបុគ្គលនោះត្រូវបានធ្វើតេស្តរោគជំងឺ COVID-19 លើកដំបូងនៅថ្ងៃទី30ខែវិច្ឆិកាហើយឡាតពលចេញមកនៅថ្ងៃបន្ទាប់បង្ហាញថាវិជ្ជមានហើយក៏ទំនងថាវាជាវ៉ាវីយ៉ងអូមីក្រុងផងដែររហូតដល់ថ្ងៃទី3ខែធ្នូគាត់ អ្នកត្រូវបានគេធ្វើតេស្តមួយដងទៀតហើយលទ្ធផលចេញមកគឺដកដដែលអ្នកជំងឺដែលមិនបានចេញឈ្មោះម្នាក់នោះគឺជាអ្នកដើរអាយុ35ឆ្នាំមកពីអាមេរិកខានត្បូងបាទទို့បែបជាសេចក្តីរបាយការណ៍របស់គាត់មិនត្រូវបានកំណត់អត្រាសញ្ញាណក៏ដែរលោកសុផាគិតបាននិយាយថាពេលនេះអ្នកជំងឺកំពុងទទួលបានការព្យាបាលនៅឯមន្ទីរពេទ្យដោយបន្ថែមថា ក៏មាននរណាម្នាក់មានហានិភ័យប៉ះពាល់ជាមួយបរោះនោះទេដោយសារតែបរោះនោះបានប្រឹងប្រយ័ត្នសវត្ថិភាពយ៉ាងតឹងរ៉ឹងក្នុងអំឡុងពេលធ្វើដំណើររបស់គាត់លោកសុផាគិតក៏បាននិយាយបន្ថែមផងដែរថាបច្ចុប្បន្ននេះมันមានរបាយការណ៍អំពីការផ្ទុះឡើងក្នុងតំបន់ពាក់ព័ន្ធនឹងវារវិយ៉ាងថ្មីនេះទេហើយការឆ្លងរបស់អ្នកដំណើរត្រូវបានຈັດថ្នាក់ ជាករណីនាំចូលជាលើកដំបូងក្នុងប្រទេសថៃអញ្ចឹងប្រិយមិត្តតើឲ្យបាទថៃណាថៃលែងមែនតែនហើយណាថៃទៅមែនតែនហើយឥឡូវនេះអញ្ចឹងបងប្អូនទាំងអស់គ្នាបាទចូលរូមខមមិនណែម្នាក់មួយតេកតងទៅនឹងបញ្ហានេះមិនមែនជារឿងលេងសើចទេបាទឆ្លងមកដល់ថៃហើយហើយថៃនិងវៀតណាមគឺធ្លាប់ចោតខ្មែរដូចគ្នាថាខ្មែរគឺជាអ្នកនាំមេរ៉ុប ចូលទៅបាទប្រទេសថៃនិងប្រទេសវៀតណាមតែជាក់ស្ដែងគឺយើងមើលហើយបានមិនមែនចឹងទេណេះមិនមែនចឹងទេគឺយើងមើលឃើញថាបាទគឺណេះថៃទេแนะនាំមេរោគចូលមកកម្ពុជាហើយវៀតណាមក៏ដូចគ្នាប្រជាជនកម្ពុជាភាគតិចណាស់ដែលទៅវៀតណាមតែប្រជាជនវៀតណាមភាគច្រើនគឺមកកម្ពុជាហ្នឹងយើងនិយាយការពិតតកតោងតឹងអន្តរជាតិបរិមានប្រិមត្តក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយ admin standard សូមជម្រាបលា